្មេងស្រីរុស្ស៊ីដែលបានគ្រប់តំណែងជាក្មេងស្រីម៉ូដែលដែលស្អាតជាងគេបំផុតលើពិភពលោកកាលពីជិត10ឆ្នាំមុននោះពេលនេះបានក្លាយជាសេដ្ឋីទាំងវ័យក្មេងទៅហើយកម្មវិធីគ្រប់គ្រងអាជីវកម្មបែប Digital ស្រួលបំផុតដែលអ្នកមិនធ្លាប់មាន Easy Accounting Software PBZ Visor តើលោកអ្នកធ្លាប់ឮក្មេងស្រីដែលមានឈ្មោះថា Christina Pimenova ដែលជាក្មេងស្រីស្អាតជាងគេបំផុតនៅលើពិភពលោកកាលពីជាង10ឆ្នាំមុនដែរឬទេនៅពេលនេះនាងបានក្លាយទៅជាស្ត្រីនៅក្នុងវ័យ17ឆ្នាំសូមអញ្ជើញប្រិមិត្តទៅទស្សនាទាំងអស់គ្នាថាតើនាងគឺជានរណាមានសម្រស់ប៉ុណ្ណាហើយក្លាយជាស្ត្រីទាំងវ័យក្មេងដោយរបៀបណាតារាម៉ូដែលជនជាតិរុស្ស៊ីដែលមានឈ្មោះថា Christina Pimenova ដែលធ្លាប់ជាប់ឈ្មោះថាជាក្មេងស្រីស្អាតបំផុតនៅក្នុងពិភពលោកកាលពីជិត10ឆ្នាំមុននៅពេលនេះគេឈ្មោះរបស់នាងកាន់តែល្បីល្បាញនឹងបានក្លាយជាស្ត្រីនេះនៅក្នុងវ័យត្រឹមតែ17ឆ្នាំកាលពី8ឆ្នាំមុន Christina Pimenova ធ្លាប់បង្កភាពល្បីល្បាញពេញពិភពលោកក្រោយពេលដែលនាងបង្ហាញខ្លួនជាសាធារណៈជាលើកដំបូងដោយសារសម្រស់ដ៏ស្រស់ស្អាតប្រៀបដូចជាទេពធីតា Christina ត្រូវបានប្រព័ន្ធផ្សព្វផ្សាយនិងម៉ាកយីហោនានាបានដាក់រាសនាមឲ្យថាកុមារីម៉ូដែលដែលស្រស់ស្អាតបំផុតនៅលើលោកហើយតាំងពីពេលនោះមកនាងបានក្លាយជាតារាបង្ហាញម៉ូដដែលមានប្រជាប្រិយភាពនៅក្នុងប្រទេសរុស្ស៊ីព្រមទាំងជាមុខសញ្ញានៃម៉ាកយីហោល្បីៗលំដាប់អន្តរជាតិជាច្រើនបន្ទាប់ពីការបង្ហាញខ្លួនដ៏មានប្រជាប្រិយនោះមក Christina អាចរកប្រាក់ចំណូលបានខ្ពស់ខ្លាំងមែនទែនពីការដើរម៉ូដឲ្យម៉ាកសម្លៀកបំពាក់កុមារីរុស្ស៊ីអ្វីដែលកាន់តែគួរឲ្យចាប់អារម្មណ៍នោះនៅពេលដែលនាងអាយុត្រឹមតែ9ឆ្នាំនាងបានបង្ហាញខ្លួននៅលើក្របទស្សនវិទ្យា Vogue ដ៏ល្បីល្បាញលំដាប់អន្តរជាតិរួចទៅហើយនៅក្នុងឆ្នាំ2015 Christina និងម្ដាយបានផ្លាស់ប្ដូរមករស់នៅរដ្ឋ California សហរដ្ឋអាមេរិកហើយនៅពេលនោះម្ដាយរបស់នាងបានជំរុញឲ្យនាងឆក់ឱកាសការងារទៅលើវិស័យ Fashion បន្ថែមទៀតផងមករស់នៅលើទឹកដីសហរដ្ឋអាមេរិកនាងនៅតែរក្សាតំណែងជាកុមារីម៉ូដែលដែលស្រស់ស្អាតជាងគេបំផុតនៅលើលោកហើយបន្តលេចមុខនៅក្នុងវិស័យម៉ូដជាហោហែលុះដល់ឆ្នាំ2006ភាពយន្តឯកសារនិយាយអំពីខ្សែជីវិត Christina Pimenova ត្រូវបានបង្ហាញនៅលើទូរទស្សន៍ RTL ដែលវាជួយឲ្យនាងកាន់តែមានប្រជាប្រិយភាពខ្លាំងឡើងលុះមួយរយៈកាលក្រោយមកទៀត Christina ហាក់មានភាពឯកជនជាងមុនដែលមិនសូវលេចមុខលេចមាត់នៅលើវិថីសិល្បៈទៀតទេដែលគេបានដឹងថានៅពេលនោះនាងផ្ដោតសំខាន់ទៅលើការសិក្សានៅក្នុងពេលបច្ចុប្បន្ននេះតារាម៉ូដែលវ័យក្មេងដែលមានរូបសម្រស់ស្រស់ស្អាតជាងគេលើលោកនេះឈានចូលដល់វ័យ17ឆ្នាំហើយរីឯរូបសម្រស់របស់នាងក៏ហាក់ដូចជាមានការប្រែប្រួលច្រើនក៏ប៉ុន្តែនៅតែស្រស់ស្អាតនិងទាក់ទាញដូចមុនជាពិសេសនោះគឺទ្រព្យសម្បត្តិរបស់នាងបានកើនឡើងរហូតដល់ទៅ$245,000,000អាមេរិកហើយហើយនាងចាប់ឈ្មោះថាជាស្ត្រីវ័យក្មេងម្នាក់នៅក្នុងវិស័យម៉ូដផងដែរជាក្បាលនឹង software ដែលគួរសម័យរបស់អ្នកដល់ពេលណាទៀត Easy Accounting Software កម្មវិធីគ្រប់គ្រងអាជីវកម្មតាមប្រព័ន្ធ Digital បែបថ្មីឯកទេសសម្រាប់ហាងលក់រាយគ្រប់ប្រភេទនិងស័ក្តិសមបំផុតសម្រាប់ Depot បោះដុំទំនាក់ទំនងមក Biz Advisor នៅពេលនេះដើម្បីទទួលបានព័ត៌មានលម្អិត